الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يبقى تفسير القرآن سنخيب نجي نجيو سورة ما إن شاء الله كي سورة الجاثية الجاثية نجي بابيكي من إتاكالو تنكون សូរ៉ានេះឋិតនៅលេខរៀងទី45នៃគម្ពីរអល់កុរអានហើយវាមានចំនួន37អាយត។គោលបំណងសំខាន់នៃសូរ៉ានេះនៅក្នុងចំណោមបណ្ដាគោលបំណងសំខាន់នៃសូរ៉ានេះគឺអល់ឡោះសូឡាចောင်းបញ្ជាក់ពីស្ថានភាពនៃមក្លោកដែលអល់ឡោះសុបានតាឡាបង្កើតហើយនៅផ្ោះតាងអំពីច្បាប់របស់អល់ឡោះសុបានតាឡាហើយនៅផ្ោះតាងអំពីអ្វីៗដែលអល់ឡោះបង្កើតដែលបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសុបហានតាឡាពីភាពជាម្ចាស់តែមួយរបស់អល់ឡោះសុបហានតាឡាហើយនឹងការឆ្លើយតបចំពោះផ្ោះតាងរបស់អ្នកទាំងឡាយដែលគាត់បដិសេធនៃការរស់ឡើងវិញនេះថ្ងៃកិយាម៉ាត់នឹងការព្រមានចំពោះអ្នកដែលគាត់រស់នៅក្នុងឌុនយ៉ាអ្នកដែលគាត់រស់នៅក្នុងលោកីយ៍ដោយមិនមានជំនឿចំពោះថ្ងៃអាខិរ៉ាត់អូឌុបិលឡាហ៊ីមីនាសៃតានីររ៉ាជីមبسم الله الرحمن الرحيم حاميم آيات موين سورة نيك حاميم بيجي أصابكم نيك دام سورة لأيو بان جوب جران مقاي بيجي ألف لام ميم ألف لام را نون صاد أصابكم نيك دام سورة نيك មានការបកស្រាយទៅតាមអត្តន័យរបស់វាដោយអ៊លមាអ៊ីស្លាមរបស់យើងប៉ុន្តែអត់មានអំណះអំណាងណាមួយជាលក្ខបញ្ជាក់ពីអត្តន័យជាលក្ខរបស់វានោះទេចំណុចត្រឹមត្រូវអត្តន័យរបស់វាគឺគ្មាននរណាម្នាក់ដឹងក្រៅពីអល់ឡោះសុបហានូតាឡានោះទេហើយវាជាមុជីសាតនៃកូរ៉ានដែរដែលអសរហើយនឹងពាក្យទាំងអស់នោះគឺជនជាតិអារ៉ាប់គាត់ប្រើប៉ុន្តែនៅពេលដែលអល់ឡោះបញ្ចុះគម្ពីរអល់កុរ៉ានមកមានកលលៃខ្លះដែលគាត់អត់ដឹងណីដូចជាអលីហ្វឡាមីមស្ដាប់ទៅពីរោះអសបគុំចូលគ្នាក្លាយទៅជាពាក្យប៉ុន្តែជនជាតិអារ៉ាប់គឺគាត់មានការងឿងឆ្ងល់ជីវអត្តន័យពិតប្រកបរបស់វាសម័យតែពួកគាត់ក៏មិនធ្លាប់ឮតើតើនឹងបញ្ហានេះមិនធ្លាប់ដឹងតើតើនឹងអត្តន័យរបស់វាអញ្ចឹងវាជាមុជីសាតនៃគម្ពីរអល់កុរអានដែលមានតាអល់ឡោះសុបហានតាឡាម្នាក់គាត់ដែលដឹងពីអត្តន័យពិតប្រកបរបស់វាតង្ស៊ីលុលគីតាបមីនអល់ឡោះអ៊ីលអ៊ូស៊ីសអ៊ីលហាគីមអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាការបញ្ចុះនៅគិតាបកុរអានគឺមកពីអល់ឡោះសុផានូតាឡាជាម្ចាស់ដែលមានអានុភាពខ្លាំងបំផុតហើយមានកតេបណ្ឌិតបំផុតអញ្ចឹងគម្ពីរអល់កុរអានជាគម្ពីរដែលមានលក្ខណៈវិសេសវិសាលបំផុតត្រូវបានបញ្ចុះមកពីអល់ឡោះសុផានូតាឡាជាម្ចាស់ដែលមានអំណាចខ្លាំងក្លាបំផុតមាននរណាម្នាក់អាចយកឈ្នះអល់ឡោះសុផានូតាឡាបាននោះទេហើយអល់ឡោះបានជាប្រាប់ថាអល់ឡោះគឺជាអ្នកដែលមានកតេបណ្ឌិតបំផុតអញ្ចឹងអល់ឡោះបង្កើតមក្លោកមិនមែនជាការលេងសើចអល់ឡោះបង្កើតអ្វីៗទាំងអស់គឺមិនមែនជាការលេងសើចទេបើយើងគិតថាសម្បីតែមនុស្សម្នាក់ដែលគាត់ជាអ្នកដែលជាវ័យជាអ្នកដែលមានប្រាជ្ញាស្មារតីល្អគាត់មិនធ្វើទង្វើលេងសើចទេអ្វីដែលគាត់ធ្វើគឺសត្វតែមានហេតុផលអ្វីដែលគាត់ធ្វើគឺសត្វតែមានផលប្រយោជន៍ចុះតម្រមអល់ឡោះសុបហានតាឡាដែលជាអ្នកដែលមានកតេបណ្ឌិតបំផុតជាអ្នកដែលជាវ័យបំផុតតាយើងគិតថាអល់ឡោះសាឡាបង្កើតមេឃនឹងដីហើយនៅវ័យទាំងអស់ជាការលេងសើចឬយ៉ាងមិនបដិសេធជាមិនមែនជាការលេងសើចទេតែអល់ឡោះជាប្រាប់ថាគិតាបកុរអានដែលមានលក្ខណៈពិសេសវិសាលនេះត្រូវបានបញ្ជាក់ពីអល់ឡោះជាអ្នកដែលមានអនុភាពលើវ័យទាំងអស់នេះថាគ្មាននរណាម្នាក់អាចធ្វើដូចទេហើយជាស្ដាយនិយាយថាជា1400ឆ្នាំហើយអល់ឡោះសូឡាបានប្រកាសនៅក្នុងគម្ពីរអល់កុរអានតាំងពីពេលដែលអល់ឡោះបញ្ចុះដំបូងថាគ្មាននរណាម្នាក់គឺធ្វើដូចកុរអានសម្បីតែមួយសូរ៉ាមួយចំពោះដល់ខ្លីហើយយើងបើមើលសភាពផ្សេងៗទៀតនៅក្នុងដុនយ៉ាគឺសត្វតែមានមនុស្សអាចធ្វើបានបើសភាពមួយគេនិពន្ធនៅក្នុងសម័យកាលនេះបានល្អប្រសើរអ្នកក្រោយអាចអានសិភៅនោះយកបទពិសោធន៍ហើយនិពន្ធសិភៅផ្សេងដែលមានលក្ខណៈបហាបហាឬអជាប៉ុន្តែគម្ពីរអល់កុរអានមកទោះជាអានមកទោះជាចាំមកទោះជាយល់យ៉ាងណា
ក៏នៅតែមិនមានសមត្ថភាពធ្វើដោយគម្ពីរអល់កុរអានដែរអញ្ចឹងមនុស្សទោះជាពួកគាត់រួមរងគ្នាហើយអល់ឡោះបានបញ្ជាក់ប្រាប់ថាសូម្បីតែរួមរងជាមួយនឹងយិនទៀតក្នុងការធ្វើដោយគម្ពីរអល់កុរអានគឺពួកគាត់នឹងមិនមានសមត្ថភាពនៅក្នុងការធ្វើដោយគម្ពីរអល់កុរអាននោះទេគម្ពីរដែលຕົកទៅដោយភាពអច្ឆរិយៈគម្ពីរដែលមានលក្ខណៈអច្ឆរិយៈគម្ពីរដែលមានលក្ខណៈពិសេសជាច្រើននៅក្នុងវានៅក្នុងចំណោមបណ្ដាលក្ខណៈពិសេសនៃគម្ពីរអល់កុរអានដែលយើងបានពិភាក្សាគ្នារួចគម្ពីរនៅក្នុងកម្រាស់មួយដល់ក្រាស់ប៉ុន្តែអ្នកដែលមិនចេះភាសាអារ៉ាប់អាចចាំបានយើងគិតថានៅក្នុងទុនយានេះមានគម្ពីរឬក៏មានសិភៅណាដែលនៅក្នុងកម្រាស់គម្ពីរអល់កុរអានរបស់យើងហើយបុគ្គលម្នាក់ដែលគាត់មិនចេះភាសានឹងគាត់ចាំពីដើមដល់ចប់ក្រៅពីគម្ពីរអល់កុរអានសួរថាមានឬអត់បើមានក៏ចំនួនដែលយើងអាចរាប់បានចំនួនតិចតួចប៉ុន្តែគម្ពីរអល់កុរអានគឺអ្នកដែលចាំគម្ពីរអល់កុរអានហើយគាត់មិនចេះភាសាអារ៉ាប់ទេគាត់មិនយល់ភាសាអារ៉ាប់ទេពេលខ្លះមេញមិនតាន់គ្រប់អាយុទេហើយគាត់អាចចាំគម្ពីរអល់កុរអានអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងកុរអានថាអល់ឡោះជាអ្នកសម្រួលកិច្ចការទាំងអស់នេះអល់ឡោះជាអ្នកសម្រួលកុរអានឲ្យមានភាពងាយស្រួលវាគាត់ថាភាសាមួយដែលបុគ្គលម្នាក់ដែលគាត់អត់ចេះសម្បីតែគាត់កលាស់អណ្ដាតរបស់គាត់នៅក្នុងការពោលមួយគ្នាពីរគ្នាមួយទំព័រពីរទំព័រគាត់ពិបាកប៉ុន្តែកុរអានបុគ្គលម្នាក់គាត់អាចចាំហើយសូត្របានយ៉ាងល្អប្រសើរដូចជនជាតិអារ៉ាប់ហើយគាត់មិនចេះមិនយល់ដឹងអំពីអត្ថន័យនៃភាសាអារ៉ាប់ទេចំណេះជាភាពអច្ឆរិយៈមួយនៃគម្ពីរអល់កុរអានហើយវាជាគម្ពីរដែលត្រូវបានជំនាញការពារពីអល់ឡោះសូឡាអំពីការកែប្រែចាគ្មាននរណាម្នាក់អាចកែប្រែគម្ពីរអល់កុរអានទេរហូតដល់ថ្ងៃដែលអល់ឡោះសូឡាតាឡាដល់ហូតយកវាទៅវិញចឹងការចោទប្រកាន់ថាកុរអានយើងរាល់ថ្ងៃត្រូវគេកែប្រែត្រូវគេផ្លាស់ប្ដូរករណីនេះគឺមិនត្រឹមត្រូវទេអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់នៅក្នុងកុរអានថាអ៊ីនណានាហ្នូនាហ្សលណាហ្គវ៉ាអ៊ីនណាលាហូលាហាហ្វីហ៊ុនមានន័យថាប៉ុណ្ណោះយើងគឺជាអ្នកដែលបញ្ចោះនៅគម្ពីរអល់កុរអានហើយយើងគឺជាអ្នកដែលថែរក្សាវាចឹងអល់ឡោះធានាថែរក្សាចំណែកគម្ពីរមុនដែលអល់ឡោះបញ្ចោះមកតូរ៉ាតអង្ជីលសាប៊ូរអល់ឡោះអត់មានធានាថែរក្សាការពារទេបន្តែកុរអានគឺអល់ឡោះសូឡាធានាថែរក្សាការពារវាអញ្ចឹងកុរអានគឺគ្មាននរណាម្នាក់អាចកែប្រែបានទេគ្មាននរណាម្នាក់អាចកែប្រែបានទេប៉ុន្តែមនុស្សខ្លះគឺគាត់កែប្រែអត្ថន័យគឺគាត់បកស្រាយខុសពីអ្វីដែលអល់ឡោះចង់បានអានឹងមានការកែប្រែអត្ថន័យរបស់វាទៅតាមអវ៉ានុស៊ូតាវែលខុសពីអត្ថន័យដើមគឺមានប៉ុន្តែការកែប្រែគម្ពីរអល់កុរអានតែម្ដងគឺมันមានសមត្ថភាពនៅក្នុងការកែប្រែទេជាអល់ឡោះប្រាប់ថាអល់ឡោះគឺជាអ្នកដែលមានគតិបណ្ឌិតបំផុតចេញសួរថាតើគម្ពីរនេះមានភាពអស្ចារ្យយ៉ាងម៉េចទីមួយអល់ឡោះថាបញ្ចោមកពីអល់ឡោះដែលខ្លាំងក្លាបំផុតមាននរណាម្នាក់អាចយកឈ្នះអល់ឡោះសម្រាប់បានទេហើយជាអ្នកដែលមានគតិបណ្ឌិតបំផុតមាននរណាម្នាក់ឈ្លាសវៃស្មើនឹងអល់ឡោះសម្លាកំថាឡៃជាងមាននរណាម្នាក់ឈ្លាសវៃដូចអល់ឡោះសុបានុតឡាទេជាងគម្ពីរនេះគឺជាគម្ពីរមួយដែលមានលក្ខណៈពិសេសវិសាលហើយដោយបានបញ្ជាក់ប្រាប់រួចដោយបានពិភាក្សាគ្នារួចថាដោយសារគម្ពីរនេះមានលក្ខណៈធំធេងអល់ឡោះសូឡាបញ្ចុះមកនៅក្នុងពេលវេលាដែលមានលក្ខណៈធំធេងគឺយប់ឡៃឡាទុលកាដរដែលជាយប់មួយដែលមានលក្ខណៈពិសេសវិសាលហើយបញ្ចុះឲ្យរ៉ាសូលដែលមានលក្ខណៈល្អប្រសើរបំផុតនប៊ីមូហាម៉ាត់សាឡាឡាហ៍អ៊ីសឡាមជារ៉ាសូលដែលល្អប្រសើរជាងគេហើយបញ្ចុះនៅក្នុងខែដែលល្អប្រសើរបំផុតគឺនៅក្នុងខែរ៉ាម៉ាដានហើយមឡាអ៊ីកាត់ដែលនាំចេញមកគឺជាព្រឺជាមឡាអ៊ីកាត់ដែលល្អប្រសើរជាងបណ្ដាមឡាអ៊ីកាត់ផ្សេងផ្សេងអញ្ចឹងអ្វីៗទាំងអស់ដែលតើតោនៅកូរ៉ានគឺសុទ្ធតែមានលក្ខណៈល្អប្រសើរអញ្ចឹងបានអល់ឡាហ៍ខ្លះគាត់ថាស្បត់នឹងអល់ឡាហ៍ស៊ុបហានុតាឡាប្រសិនបើកូរ៉ានចូលទៅក្នុងចិត្តរបស់បុគ្គលណាម្នាក់គាត់នឹងក្លាយទៅជាមនុស្សដែលមានលក្ខណៈល្អប្រសើរបើសិនបើគាត់យល់ពីអត្ថន័យនៃកូរ៉ានហើយកូរ៉ានចូលទៅក្នុងចិត្តរបស់គាត់គាត់នឹងក្លាយទៅជាមនុស្សល្អប្រសើរព្រោះថាអ្វីដែលតទៅនឹងកុរអានដោយភាពល្អប្រសើរគឺកុរអានតែងតែជាមូលហេតុធ្វើឲ្យវាក្លាយជាអ្វីមួយដែលមានលក្ខណៈពិសេសក្លាយជាអ្វីមួយដែលមានលក្ខណៈពិសេស
Allah បាន ជាក់ ប្រាប់ ថា inna fis samawati wal ardi la ayatin lil mu'minin មាន ថា ប៉ុត ណាស់ នៅ ក្នុង មេ ជា ច្រើន ជាន់ និង ផែន ដី គឺ ជា ផុស តាង សម្រាប់ អ្នក ដែល មាន អ៊ីម៉ាន ទាំង ឡាយ ជាង យើង ដែល សម្លឹង ឃើញ មេឃ ដែល មាន លក្ខណៈ ធំ ធេង សម្លឹង មើល ឃើញ ផែន ដី ដែល មាន លក្ខណៈ ធំ ធេង ហើយ យើង ពិចារណា ថា តើ អ្នក ដែល មាន សមត្ថភាព បង្កើត វា ពូកែ យ៉ាង ណា បើ មនុស្ស យើង ឃើញ ថា អ្នក ខ្លះ មាន លទ្ធភាព សម័យ ដែល ធ្វើ អគារ 10 ជាន់ 20 ជាន់ ឬ យើង ថា កម្ពស់ នៅ ក្នុង កម្រិត នៃ ផែន ដី យើង សរសើរ គាត់ ថា គាត់ ជា មនុស្ស ពូកែ ចា អល់ឡោះ ស្វាណ តាឡា ដែល បង្កើត មេឃ ដែល គ្មាន សសរ ដែល យើង មើល ឃើញ តើ ពូកែ យ៉ាង ណា អល់ឡោះ សាឡា បង្កើត ផែន ដី លាត សន្ធឹង ឲ្យ យើង រស់ នៅ តើ អល់ឡោះ ស្វាណ តាឡា បង្កើត ពូកែ យ៉ាង ណា ចា នេះ ជា ផតាង អល់ឡោះ ប្រាប់ ថា ជា ផតាង សម្រាប់ អ្នក ដែល មាន អ៊ីម៉ាន ទាំង ឡាយ គាត់ ពិចារណា وفي خلقكم وما يبث من دابة آيات لقوم يؤمنون الله ប្រាប់ ថា នៅ ក្នុង ការ បង្កើត ពួក អ្នក ឲ្យ បណ្ដា មនុស្ស ទាំង ឡាយ ហើយ នៅ អ្វី ដែល គេ ពង្រាយ នៅ លើ ផែន ដី ពី សត្វ លោក ផ្សេង ផ្សេង គឺ ជា ភស្តុតាង សម្រាប់ អ្នក ដែល ជឿ ជាក់ នៅ ក្នុង ការ បង្កើត មនុស្ស ដែល Allah ស្រឡា បង្កើត មនុស្ស ចេញ ពី ដំណក់ តកម្ម ក្រោយ មក វា វិវត្ត ទៅ ជា ដុំ ឈាម ក្រោយ មក ទៀត វិវត្ត ទៅ ជា ដុំ សាច់ នេះ ក៏ ជា ភស្តុតាង មួយ ដើម្បី ឲ្យ យើង គិត យើង ពិចារណា ពី មក្លោក ដល់ ទុន ខ្សោយ Allah ស្រឡា មាន សមត្ថភាព បង្កើត មនុស្ស ដែល មាន លក្ខណៈ អស្ចារ្យ មនុស្ស ដែល Allah បាន ជា នៅ ក្នុង កូរ៉ាន ថា laqad khalaqnal insana fi ahsani taqwim ពិត ប្រាកដ ណាស់ យើង បាន បង្កើត មនុស្ស នៅ ក្នុង រូប រាង ដែល អបសារ បំផុត យើង ឃើញ ថា អ្នក វិទ្យា សាស្ត្រ ដែល គាត់ អាច មាន សមត្ថភាព នៅ ក្នុង ការ បង្កើត robot យើង ថា មនុស្ស យន្ត បើ ប្រៀប ធៀប មនុស្ស យន្ត ហើយ នៅ មនុស្ស មិន តែ សួរ ដល់ ខុស គ្នា យ៉ាង ម៉េច ទន្ទឹម នឹង ការ ស្រាវ ជ្រាវ រាប់ សិប ឆ្នាំ ជាមួយ នឹង បច្ចេក វិទ្យា ដ៏ ជឿន លឿន ពួក គាត់ មាន សមត្ថភាព ត្រឹម ប៉ុណ្ណឹង តើ មនុស្ស យន្ត អាច ធ្វើ បាន អី ខ្លះ ហើយ បើ ប្រៀប ធៀប នឹង មនុស្ស មិន តែ តើ ខុស គ្នា យ៉ាង ដូច ម្តេច tang ka kalak da jeung mien nei knong kluon pran roba jeung jeung aich bot jeung aich prae prah hai ulama islam khlas kot bichea prab tha ave ave da allah bakat mau keu neu trou nang kalai bau jeung ba jeung khlas kdo keu man mien lakana lo basa doich nang te hai vi man phdal phao bayaoch peing ning doich nang te chea sdaeng dai jeung pi neu kalai nang ba kdo dai te neu kalai phseing ko phal bayaoch ba vi man doich nang dai hai mot te chea phnaek nei kalai nang ba jeung khlas kdo vi te neu kalai phseing ko vi man lo basa peing ning dai hai mriem jeung neu ti tang kalai nang hai vi mien kalak panang dai aich a jeung bat baen ban chap kan avai ban neu avai ban ba san jeung khlas kdo tae bontich ke manuh ne mien panha chea sra jeung khoeng tha neak da ko mien panha avave neak khlas kran na kot mien panha mriem muoy rư ko pi ដែល កម្រើក មិន បាន គឺ ឃើញ ថា ស្ថានភាព គាត់ គឺ ខុស ប្រក តី យើង មើល ទៅ គឺ មិន ពេញ លក្ខណៈ អញ្ចឹង ត្រង់ កន្លែង នេះ គឺ អល់ឡោះ ឲ្យ យើង ពិចារណា ទៅ លើ ការ ដែល អល់ឡោះ ស្លាប់ បង្កើត យើង ឲ្យ ប្រព័ន្ធ វិជា នៅ ក្នុង ខ្លួន ប្រាណ របស់ យើង យើង គិត ថា បើសិន ជា យើង បែងចែក ជា ប្រព័ន្ធ ម៉ាស៊ីន វិញ មិន ដឹង ថា ច្រើន យ៉ាង ណា រាប់ រយ រាប់ ពាន់ ដែល គុំ គ្នា ផ្ដុំ ចូល គ្នា ឲ្យ វា បតិ កលា គ្នា ដែល អាច ឲ្យ យើង ខ្លាច ជា មនុស្ស មួយ ដែល មាន លក្ខណៈ ល្អ ប្រសើរ នៅ ក្នុង ទុន នេះ នៅ ពេល យើង ស្ដាប់ ឮ សំឡេង តើ មាន ប្រព័ន្ធ បញ្ជា យ៉ាង ដូច ឲ្យ ធ្វើ ឲ្យ យើង ស្ដាប់ ឮ ហើយ យើង យល់ សួរ ថា ទាំង អស់ នេះ វា មិន បង្ហាញ ពី ភាព ធំ ធេង របស់ អល់ឡោះ ស្លា ទេ ឬ យ៉ាង ដូច ហើយ សត្វ ដែល អល់ឡោះ ស្លា ពង្រាយ ពេញ ផែន ដី តើ យើង ធ្លាប់ គិត ធ្លាប់ ពិចារណា ឬ អត់ តើ តើ នៅ បញ្ហា នេះ ថា តើ នរណា ជា អ្នក ដែល បង្កើត វា គឺ អល់ឡោះ ស៊ុបហានូ តាឡា អល់ឡោះ ស៊ុបហានូ តាឡា ជា អ្នក ដែល មាន សមត្ថភាព មនុស្ស ពេល កើត មក ត្រូវ ការ ឈ្មោះ ត្រូវ ការ ពេទ្យ ដើម្បី ថែ រក្សា បើ មនុស្ស ឆ្នោះ ទេ គាត់ ប្រឈម នឹង បញ្ហា ប្រឈម គ្រោះ ថ្នាក់ ចាស់ សត្វ ធាត ដែល បកក កំណើត មក ដែល កូន នៅ បន្ត ពូជ រហូត ដែល គ្មាន ចាំ បាច់ អ្នក ថែ រក្សា មាន មិន ចាំ បាច់ មាន ពេទ្យ មិន ចាំ បាច់ មាន ឈ្មោះ ហើយ វា អាច បន្ត ពូជ បាន ទាំង អស់ នេះ គឺ ជា ជ្រុង មួយ ដែល យើង ត្រូវ គិត ត្រូវ ពិចារណា អំពី សមត្ថភាព ដ៏ ធំ ធេង របស់ Allah Subhanahu wa Ta'ala ជឿ មក Allah ប្រាប់ ថា ayatun liqaumi yuqinun ជា ភស្តុតាង សម្រាប់ អ្នក ដែល គាត់ ជឿ ជាក់
واختلاف الليل والنهار وما أنزل الله من السماء من رزق فأحيا به الأرض بعد موتها وتصريف الرياح آيات لقوم يعقلون الله برابط ها بيب كوكني ربين يوب نتنعي كوشي بطايا موي بجيب بيب تمتين بأ الله سبحانه وتعالى يكتها أوي موي دا من كيب تيين طوات شئ لأ لكن دنيا وصن ما يين شام أوي موي من كيب تيين طوات شئ لأ لأ كتكا أوي موي يين ترى في نت موي شئ بجام كروب كرون وي شئ بجام يين بنا مرتها سمي تا كروم هون موي ويين شام أوي بقوان كروم هون نمنا كا لأ يين مير بطين مين أنو بطين مين أكروب كرون نائي شاب باب جاو مين بوك لك هاي كروب نيه بمبين تام تو رتي تيب آوي وي كروم هون موي نمنا كا كروم هون موي شئ كا ترى كا بوك لك مروي نه تي روي نه بقوان نه شاء الله سبحانه وتعالى دار بكار ميت دن دي بكار يوك من ثنائي هاي بن چي او ويه نوي بطا دم نا تي موك نك نو لكنا تيم طوات ثاني من مجيه بي كيب ثم تيه بو الله سبحانه وتعالى ري عنه بدج با سمي تا كرم هون موي يكتا نا دا آي كرم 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 هون موي ثم بان مين تا قوات جي منو دا شكرا بي شاء الله دا كرم كرم مخلوق تن مول مين تن يوك من ثنائي وصن با مخلوق تن آنو من سناب บัญชีหรือก็มีปัญหาให้คือนักครบครองสุดท้ายมันคือไม่จังใดในวัยในเลขาใดนี่นั่งอันตรายแต่การได้วิอาจดำเนินการทิ้งตัวบ้านคือเราชาการไทยเราชาที่อัลลอฮฺสุภาโนตเลยยุบไงในประตอพลักดูเวียนคือเราโหดส่วนใหญ่ในบัญชีมันเปรียบคล้ายเหมือนเปรียบยาเร็วเดียวแต่ยุบมาคายชอบเนี่ยเลยซึ่งยิ่งขยันสั่นมีปัญหาตายยุบทุกอย่างโดยมันเลยมันต้องมีการลำบากมันต้องการรู้หน่อย ก็ได้ใช้ให้กุมารปีอัลลอฮฺสุบฮานุตะลาคือในอายุบหนึ่งไงในบทต่อพระดวงวิญญาณนี้ว่าแม้อังสารอัลลอฮฺมินัสซามาอิมริสติมฟะฮยาบิลอัรฎะบะอ์ดะเมาติฮาให้อวัยดะอัลลอฮฺไปเช่าไปเลยเมฆเมาะในริสตีในตะเคียงในตามเรียตะเคียงคือเฟยใดรู้หลังไว้บทต่อปีเวสลัดก็จะพอทางได้ไม่นี่ถ้ามนุษย์รู้ในเครื่องดุนยาคือตรีกาตะเคียงให้การดาวอ้อยตะขวด ตึงตึกบังตึกตะเลตึกสมดล่างตะเลให้บกอเจียผกอไข่ผจบปลายคลายวิตัยชีตะเคียงสุดท้านนั้นน่ะดาวเอาวัดตะงอนการล่างแบบนั้นเยอะตัวตะเคียงยังเคยเคียงยังทาเคียงพอตานั้นน่ะดาวเพื่อเอาวิมีนเคียงการล่างเนี่ยน่ะเพื่อมูลไฮตะงอนการล่างคืออัลลอฮ์สุภาอานะฮูตะอัลเลาะห์อัลลอฮ์ปราบท่าตามเรียตะเคียงคือเพื่อเอาได้คือรู้ล่างวิ่งไม่ได้ท่าได้แต่เตรียมเคราะห์ กราบเปิลอัลลอฮ์ซุบฮานะฮูวะตะอาลาบะเจ้าตะเคียงมาคือปลายชีสระบ่งโปร่งสมัยแต่ตักยังธรรมดาแต่ยังจะดำน้ำมายังมันละอ้อได้จะตะเคียงอัลลอฮ์บะเจ้าพอทีจึงขึ้นถ้าจํานวนนี้คือจีพอตามมวยแต่บะเจ้าปราบปีเก็บทมเทยบะอัลลอฮ์ซุลละวะตัสรีฟิริยะอัลลอฮ์ปราบตะกะบ่งไว้ติกชอลปีชวยตะสดำปีเลอตะกราวมีคือจะชอลคือพระโดติกแต่ก่อนนี้คือ จีพอตาบัญชีพิพิธทมเทียบอัลลอฮ์สุภาโนตะเลจังในชาติชาวในพระโดติแต่มาไว้ดอกลาชาวบ้านผมรายการรู้ในวันยืนในครั้งดุนยาคือมีลักษณะสมสรอบอัลลอฮ์ประทานอายะจุลเลคามียะกิลุนวิเคราะห์จีพอตาบัญชีพิพิธทมเทียบอัลลอฮ์บัญชีพิพิธจีบัญชีแต่มวยบอัลลอฮ์สำหรับด้านด้านนี้วิจารณ์หนักยิ่งยึดกระทะมักโลกต่างอนุปัสสนว่ามีนประชาชนบัญชีวีเนี่ยมีอำนาจชาวบัญชีวีอย่างไร เว็บประกอบที่มีปัญหานั่นเองโดยที่ถ้าไปยกบอกดอลบะมีนเนี่ยมีอำนาจไม่ได้ชาวเวียดนามไม่ได้เทศธาตุตอนเช้าไปมาตีมันเนี่ยสบายเช็ดมันเนี่ยอัดสบายเช็ดซึ่งสังเครียมในการล้างปัญหาในการล้างให้มาครองตัวนั้นอย่างไรนั่นดำเนินการครอบครัวกันได้แต่การในวิอาดำเนินการตามธรรมดาบ้านเป็นเช่นวิพีบแต่มวยในเนี่ยในกรุ๊ปรองวีซึ่งแบบมีนชราอย่างไรมนุษย์ ยึดกระทาตายมีนกายยุลเคยข้อขณีจุดการไปคลายยึงจังประการนี้เกี่ยวกับจังที่สุดการยึดโยต์แต่ประการนี้ละอ้อคือโยต์ธรรมนอที่เช่นชีวธรรมดาคือมีนกาเกิดกายยุลเคยข้อขณีเช่นการนามีนเนี่ยแต่มีอำนาจประเสริฐแต่มีเนี่ยแต่มีอำนาจครบครองหรือมาครองถึงอนุชรานประการที่นั่งอันตรายเจ้าบ่าวเราเชื่อพระองค์กุรอานท้าวเสริฐแต่มีนแปรเสียง กรุ๊ปกรองเมย์ยังพันใดกลายเป็นอัลลอฮ์สุลต่านเมย์ยังไรนั่งอันตรายการนามีนแปรปีอย่างไรสัตว์มีอำนาจอยู่คนนี้การนายอยู่คนนี้เขาคนนี้อย่างไรเนี่ยในจังสมรัตเนี่ยนอกจังสมรัตเจ้าหนุ่มบุกก้อชี้จุ่มลวกบุกก้อชี้
สังเครียดให้การนั้นระเบียบนั้นระเบียบอำนาจประกอบปัญหาในเครียดนั้นได้อันตรายคือท่านใดซึ่งตอนนี้คือจิตพอตังได้ไปเชื่อพระพุทธานั่นได้กรุบกรองท่านใดถึงมูลคือจิตแปรจิตประชาแต่มวยคืออัลลอฮฺสุภาโนตะละมันมีนชราโนติการามีนชราคือมักโลกให้ในไว้ในเรื่องท่านใดนี่คือมันอาจจะนาคาตีตอนเชิงทีAllah mi matul tiha tilka ayatullah natluha alayka bil haqq fa bi ayi hadithin ba'da Allah wa ayatihi yu'minun Allah prab ta tengah nu ke chi potang potang roba Allah subhanahu taala dan yeung sot vi ai neak sdap yang pat prakat prosan ba pu ke mon mien iman chpuh awai da Allah bjeak prab mien tha mon mien iman chpuh Allah subhanahu taalata phu kot iman nang ai tiet mien tha ba san chi ka rai ra prab roba Allah so le hai phu kot ot iman tam phoh ta da Allah bichu noi kot meul khoei phu kot ot iman tam phu kot rong cham ai tiet ba mien iman fa bi ayi hadithin ba'da Allah mien tha ta por mien rue ko damnang rue ko piep pech na ba to pi Allah subhanahu wa taala hai phoh ta da Allah bichu no phu ke ai khrai chi da mien iman mien tha oh haiអ្នកដែលមានមិនមានអ៊ីម៉ានចំពោះបោះតាងដល់អល់ឡោះបញ្ជូនឲ្យមើលឃើញគម្ពីរកូរ៉ានអល់ឡោះបញ្ជោះមកមានន័យថាគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ានទេមិនមានអីលើសហ្នឹងដើម្បីអស់ទាញគាត់ដើម្បីឲ្យគាត់ផ្លាយជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានូតាឡានោះទេចឹងក្រោយពេលអល់ឡោះបញ្ជាក់ប្រាប់ពីភាពធំធេងរបស់អល់ឡោះភាពធំធេងនៃគម្ពីរអល់កូរ៉ានភាពជាម្ចាស់តែមួយរបស់អល់ឡោះសូលាអល់ឡោះពុំមានចំពោះអ្នកដែលអត់អ៊ីម៉ានថាវៃលុលលីគុលអហ្វាទីនអាស៊ីមមានន័យថាអន្តរាយហើយអន្តរាយហើយរាល់អ្នកទាំងឡាយដែលពុតកុហកច្រើនហើយនឹងសាងបាបកម្មច្រើនមានន័យថាអ្នកដែលមិនជឿចំពោះអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់អ្នកដែលមិនជឿចំពោះអ្វីដែលរ៉ាសូលបាននាំមកអ្នកដែលសាងបាបកម្មផ្សេងផ្សេងអល់ឡោះប្រាប់ថាមិនពួកគាត់នឹងអន្តរាយក្រោយពេលដែលទទួលបានវ៉ៃពីអល់ឡោះសូលាគឺគម្ពីរអល់កុរអានក្រោយពេលទទួលបានរ៉ាសូលដែលអល់ឡោះបញ្ជូនមកគឺនប៊ីមូហាម៉ាត់សាឡាសាឡាមហើយពួកគាត់នៅបរិស័យទៀតអល់ឡោះប្រាប់ថាពួកគេនឹងអន្តរាយព្រោះមិនដឹងថាមានអីទៀតដើម្បីអស់ទាញគេខ្លាយឲ្យខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានូតាឡាយាស្មៅអាយាទីឡាយទុតឡាអាឡៃធុំមយុសិរមុស្តាក់បីរ៉ានកាលឡាំយាស្មៅហាហ្វាបាស៊ីរហ៊ូប៊ីអាដាបិនអាលីមអល់ឡោះប្រាប់ថាកត់លឺអាយាតអាយាតរបស់អល់ឡោះអាយាតអាយាតកូរ៉ានដែលគេសូត្រវាហើយក្រោយមកគាត់នៅបន្តតកបូតមិនមានអ៊ីម៉ានជាមួយវាធ្វើដូចជាគាត់មិនធ្លាប់ស្ដាប់ឮអល់ឡោះប្រាប់ថាហ្វាបាស៊ីរហ៊ូប៊ីអាដាបិនអាលីមជោណែអោមូហាម៉ាត់ផ្ដល់ដំណឹងរីករាយដល់គាត់នៅអាហ្សាបនៅតនកម្មដល់ជីផ្សាចុះវ៉ៃដាអាលីមមិនអាយាទីណាសៃអានិតតខដាហូសវាអូឡាយកាលហុំអាហ្សាបមូហ៊ីនអល់ឡោះប្រាប់ថានៅពេលដែលគាត់ឮអំពីអាយ៉ាត់អាយ៉ាត់របស់យើងណាមួយគឺពួកគាត់យកវាជាការលឺសើចនៅខ្លះនៅពេលដែលឮគេរំលឹកពីអល់ឡោះសុបហានូតាឡារំលឹកពីគម្ពីររបស់អល់ឡោះសុបហានូតាឡារំលឹកពីហានីតរ៉ាសូលឡោះសាឡាមគាត់មិនអើពើទេហើយគាត់នៅនិយាយលេងសើចអល់ឡោះប្រាប់ថាអូឡាអ៊ីកាលហុំអាដាបុមូហ៊ីនអ្នកទាំងនោះហើយគឺជាអ្នកដែលត្រូវទទួលនៅអាដាបដែលអាប់អោនបំផុតនៅថ្ងៃគឺអាមាត់ថ្ងៃដែលគាត់ជួបនឹងអល់ឡោះសុបហានូតាឡាមីវ៉ារ៉ាហ៊ីមជាហានមអល់ឡោះប្រាប់ថានៅខាងមុខពួកគេគឺជាហានមដែលត្រៀមរៀបចំរួចជាស្រេចសម្រាប់ពួកគេវឡាយុគនីអានហុំមាកាសបូស៊ីអាវឡាមតខដូមិនឌូនីឡៃអូលីយ៉ាវឡាហុំអាដាបុនអាធីមអល់ឡោះប្រាប់ថាអ្វីដែលពួកគេរកបាននៅក្នុងទុនយ៉ាទ្រព្យសម្បត្តិអំណាចបុណ្យស័ក្តិកូនចៅមិនអាចការពារអ្វីពីពួកគាត់អំពីឋានៈរស់របស់អល់ឡោះសុបហានូតាឡាបាននោះទេហើយអ្វីដែលពួកគាត់នៅធ្វើអ៊ីបាដាតសេនពីអល់ឡោះសុលឡាក៏មិនអាចជួយអ្វីដល់ពួកគាត់បានដែរវ៉ាឡាហុំអាដាបុនអាធីមហើយសម្រាប់អ្នកទាំងអស់នោះគឺតនកម្មដ៏ធំធេងបំផុតហាដាហ៊ូដាវលឡាឌីនកាហ្វារូប៊ីអាយាតិរ៉ាប់ប៊ីហ៊ីមលាហុំអាដាបុនមិរិជសិនអាលីមអល់ឡោះប្រាប់ថាគម្ពីរអល់កុរអាននេះគឺជាមាគីគឺជាប្រតិបគឺជាមគ្គុទ្ទេសម្រាប់ចង្អុលបង្ហាញផ្លូវមានន័យថាជាពួកអ្នកដែលគាត់ស្វែងរកការពិតអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាគម្ពីរអល់កុរអានជាមគ្គុទ្ទេសជាត្រីវិស័យសម្រាប់បំភ្លឺផ្លូវគាត់ព
والذين كفروا بآيات ربهم ไอ้ the light เนี่ย ทั้ง light และ kafir นึง ayat ayat بچا ربا فوكي لهم عذاب من رجس اليم سبرا فوكي คือ ตอน نكم ดาล اقرأ هاي นึง ชีพสา บุพพต รอ ตอน نكم ใน ក្នុង dunia ติรณ نكم ใน ក្នុង dunia บ่ เปรียบ เทียบ นึง ตอน نكم ใน ក្នុង ฐาน รูป របស់ Allah Subhanahu Wa Taala វា ហាក់ ដូច ជា มัน មាន អ្វី ទាំង អស់ វា ជា រឿង ស្រាល បំផុត អ្វី ដែល មាន នៅ ក្នុង dunia ទោះ ជា គេ ចិញ្ច្រាំ ជា 100 កង ក៏ បើ ប្រៀប ធៀប នឹង ថ្ងៃ អាខិរ៉ាត គឺ ជា ចិត្តន កម្ម មួយ តូច មួយ បើ ប្រៀប ធៀប នឹង អាខិរ៉ាត ព្រោះ ថា អ្វី ដែល មាន នៅ ក្នុង ឋាន នរក គឺ លើស ពី អ្វី ដែល មនុស្ស គិត ឃើញ តន កម្ម គឺ មាន សព បែប យ៉ាង តន កម្ម គឺ មាន គ្រប់ ប្រភេទ ហើយ ភាព ជា ផ្សារ របស់ វា គឺ ខ្លាំង ខ្លា ដែល មិន អាច បរិញ្ញា បាន នោះ ទេ គឺ ថា នៅ ក្នុង dunia មនុស្ស កណាកា ជាចាប់ របស់ គាត់ ដល់ កម្រិត គាត់ ត្រាំ មិន បាន គាត់ នឹង ស្លាប់ ប៉ុន្តែ នៅ ក្នុង ឋាន នរក របស់ Allah Subhanahu គឺ អត់ ស្លាប់ ទេ មនុស្ស មាន ការ ជាចាប់ ហើយ អត់ ស្លាប់ សូម ថា តា ស្ថានភាព ភាព លំបាក យ៉ាង ម៉េច សូម ដុអា ពី Allah Subhanahu Taala ឲ្យ ការពារ យើង ទាំង អស់ គ្នា អំពី ឋាន នរក របស់ Allah Subhanahu Taala សូម ដុអា ពី Allah Subhanahu ឲ្យ រក្សា យើង នៅ ក្នុង នាម ជា អ្នក ដែល មាន អ៊ីម៉ាន ចំពោះ Allah រហូត ដល់ ថ្ងៃ ដែល យើង ជួប នៅ Allah Subhanahu Taala subhanakallahumma bihamdik أشهد أن لا إله إلا أنت أستغفرك وأتوب إليك